ក្នុងវីដេអូនេះចង់បង្ហាញអំពីការប្រើប្រាស់កាមេរ៉ាសម្រាប់ត្បាល់អតិជាតិដូចក្នុងវីដេអូនេះហើយនេះជាឧបករណ៍របស់វាសម្រាប់ត្បាល់អតិជាតិយើងមានជាប្រភេទជ័រហើយនឹងជាប្រភេទដៃបាទដូចយើងឃើញក្នុងវីដេអូនេះបាទនេះប្រភេទជ័រនេះជាប្រភេទដៃបើមុននឹងយើងប្រើប្រាស់ក្នុងការប្រើប្រាស់កាមេរ៉ានេះគឺយើងត្រូវ download នៅក្នុងកម្មវិធីមួយដែលមានឈ្មោះថា USB Dual Camera តែនៅក្នុងសៀវភៅនេះវាក៏គេបានបង្ហាញដែរបើគឺយើងត្រូវ download ឬក៏ scan code សម្រាប់ download ឬក៏យើងវាយចំណងជើងនៅក្នុង Play Store ឥឡូវយើងចូលទៅមើលក្នុងរបៀបនៃការភ្ជាប់បាទនេះយើងអាចមានជំរឿនច្រើនក្នុងការប្រើប្រាស់មាន USB មាន Type C ហើយនិង micro គឺជាប់នៅកន្លែង USB នេះមកយើងទាញវាឡើងមកយើងចេញប្រភេទ micro អញ្ចឹងយើងប្រើប្រាស់ជាមួយនឹងប្រភេទ micro ជាមួយនឹងទូរស័ព្ទប្រភេទនេះបាទរួមនេះជា micro បាទយើងដោតពេលយើងដោតចូលទៅគឺវាលោកអូតូតែម្ដងចូលទៅក្នុងកាមេរ៉ាចូលក្នុងកាមេរ៉ា app ហើយយើងហើយកន្លែងនេះពន្លឺភ្លើងនៅពេលដែលយើងឆ្លុះទៅក្នុងជាតិយើងឃើញមានពន្លឺហើយយើងអាចស្រែពន្លឺបាននៅកន្លែងនេះនេះគឺបិទពន្លឺហើយនឹងបើកពន្លឺជាងសម្រាប់ការប្រើប្រាស់គឺយើងដាក់វាទៅអញ្ចឹងវាកំពុងតែធ្វើការsearch ឬជាការភ្ជាប់ហើយជា15វិនាទីវានឹងដំណើរការបើចំពោះកាមេរ៉ាប្រភេទនេះគឺយើងអាចប្រើប្រាស់ច្រើនយើងមិនត្រឹមតែប្រើប្រាស់សម្រាប់ការមើលក្នុងវិទ្យាដូចជាត្បាល់អតិជាតិទេគឺយើងអាចប្រើប្រាស់ក្នុងការរកមើលរបស់ណាដែលទូដែលយើងពិបាកមើលដោយភ្នែកអញ្ចឹងយើងអាចប្រើប្រាស់កាមេរ៉ានេះបាននេះជាប្រភេទទូរស័ព្ទ Nokia ដែលយើងប្រើប្រាស់ទៅគឺវាចេញអញ្ចឹងបើសិនបើយើងប្រើប្រាស់ទូរស័ព្ទពោយើងចូលកន្លែង setting យើងបើកមុខងារ USB នៅកន្លែង setting Hi everyone. បើក្នុងប្រអប់វិញគឺយើងមានកសែងមួយមានជ័រសម្រាប់យើងដាក់នៅកន្លែងនេះកាមេរ៉ានៅពេលដែលយើងញុកចូលទៅជាតិទៅគឺមានជ័រទុនហ្នឹងគឺវាការពារជាតិហើយសម្រាប់ប្រភេទនេះជ័រប្រភេទនេះគឺរឹងអញ្ចឹងយើងប្រើប្រាស់វាគឺសម្រាប់ប្រើប្រាស់ជាមួយដែកនេះហើយមានកូនមួយនៅខាងនេះហ្នឹងគឺសម្រាប់ប្រើប្រាស់ជាមួយនឹងដែក
បើចំពោះជ័រអសនេះគឺងាយស្រួលប្រើជាងប្រភេទដែកអានេះគឺសម្រាប់ភ្លើងអញ្ចឹងវាដំណើរការហើយចឹងយើងអាចប្រើប្រាស់វាបានឥឡូវយើងឆ្លក់ទៅមើលអានេះយើងបន្លាញភ្លើងយើងឃើញបាទឥឡូវយើងយកទៅដាក់ខ្ញុំយកទៅដាក់នៅត្រចៀករបស់ខ្ញុំម្ដងបាទយើងតម្លើងភ្លើងតិចមកបាទប៉ុណ្្នឹងគឺល្មមបាទពេលយើងដាក់ត្រចៀកទៅយើងឃើញនឹងរុនត្រចៀកបាទក្នុងនោះគឺយើងអាចតម្លើងនៅពន្លឺដែរឬក៏ថយពន្លឺអញ្ចឹងយើងថយពន្លឺយើងមើលឡើងឃើញអញ្ចឹងយើងតម្លើងពន្លឺបាទប៉ុណ្្នឹងគឺល្មមបាទក្នុងវិជានោះដូចជាអត់មានស្អីទេអត់មានសាច់ឬក៏អត់មានអាចជានៅនឹងដែរបើមិនត្រឹមតែយើងប្រើប្រាស់វាសម្រាប់អាចជាទេយើងអាចប្រើប្រាស់វាទៅលើឧបករណ៍ផ្សេងបាទដូចជាយើងមើលទៅលើក្អែកនេះចំពោះឧបករណ៍កាមេរ៉ានេះគឺយើងមើលឆ្ងាយអត់កើតទេយើងមិនមើលចិត្តទេពេលយើងដាក់ឆ្ងាយទៅគឺវាមិនឃើញទេអញ្ចឹងបានតែចិត្តអញ្ចឹងបាទនេះគឺក្អែកអានេះគឺជាកណាត់អញ្ចឹងយើងឃើញច្បាស់យើងបិទពន្លឺមើលឃើញទេអញ្ចឹងយើងបើកពន្លឺវិញបើកពន្លឺមើលល្មមអរគុណច្រើនសម្រាប់ការតាមវីដេអូនេះបើសិនជាមានចំណុចផ្សេងៗអាច comment ក្រោមវីដេអូនេះឬក៏ inbox ចូល page Facebook របស់យើងនៅកន្លែង subscription